បាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញតទៅនឹងការដែលយើងអាចយក file ចេញពីកម្មវិធី Corel ទៅកាន់ Aspire ដើម្បីសេរី file ដាក់ CNC អញ្ចឹងនៅក្នុង Corel បងប្អូនគឺអាចនឹងចេះប្រើហើយតទៅនឹងការគូសផ្សេងផ្សេងអានេះយើងមិននិយាយពីការគូសទៀតទេយើងនិយាយតែពីអ្វីដែលយើងមាន file យកមកទៅជាកាត់តែម្ដងអញ្ចឹងបើសិនជា laser យើងប្រើ shader អីចឹងទៅកនុះនេះយើងអាចដាក់ជាប់គ្នាកាត់យកមកផ្ដាច់ទៅទាំងអស់តែចំពោះ CNC អត់ទេដោយសារតែទំហំយើងត្រូវការចេញមកថតថាមួយទឹកគឺមួយទឹកអញ្ចឹងបើន័យថាវាមានផ្លែទៅតាមទំហំឧទាហរណ៍ផ្លែហ្នឹង1លីផ្លែ2លីផ្លែ3លីអញ្ចឹងវាមានកម្រាស់នៃកម្លៀតអញ្ចឹងនៅក្នុងនេះយើងមិនអាចដាក់ឲ្យវាលក្ខណៈជាប់គ្នាអញ្ចឹងទេអញ្ចឹងទី1គឺយើងសេរីឲ្យផុតផុតមកអញ្ចឹងក្នុងនេះខ្ញុំរើសចម្រើសអង្កលអង្កលចន្លោះដាក់អឺ5លីសាផ្លែខ្ញុំមាន4លីអញ្ចឹងខ្ញុំដាក់ក្នុងចំណុចមូមួយកលៈចុចបន្តិចនៅលើ keyboard របស់យើងហ្នឹងអង្កលបាន5លីយើង select បន្តមកប៉ក់អញ្ចឹងចន្លោះនេះគឺបាន5លីមួយអានេះមួយទៀតអង្កលប៉ក់5លីមួយទៀតហើយតានេះទៀត5លីទៀតខាងនេះម្ដង5លីទៀតខាងនេះ5លីទៀតចេញអង្កលអានេះមកក្រោមមួយទៀតគឺ5លីដែរនេះហើយមួយចុងក្រោយគឺមូវាបន្តិចទៀត5លីដែរអញ្ចឹងចន្លោះ space នេះគឺយើង space ត្រូវកាត់OK អញ្ចឹងយើងរួចរាល់ហើយយើងនៅលើការសារ៉េហើយទំហំនេះគឺជាទំហំក្តារមួយសន្លឹកឬក៏ជ័រមួយសន្លឹកដែលយើងត្រូវកាត់អញ្ចឹងដោយសារតែ file នេះគឺខ្ញុំធ្វើដើម្បីកាត់ជាមួយនឹងជ័រ acrylic មួយសន្លឹកព្រោះទំហំនេះចូលមួយសន្លឹក3ទឹកគុណនឹង5ទឹក9អញ្ចឹងនៅក្នុងការសារ៉េគឺយើងធ្វើការបបែក file ឧទាហរណ៍តែក្នុងនេះបបែកឲ្យទៅជា file curve សិនឬក៏ហៅ line អញ្ចឹង select ទាំងអស់ឲ្យ mouse ស្ដាំយកពាក្យថា convert to curve អញ្ចឹងវាទៅជា line មួយហើយអាបន្ទាត់ក្រៅនេះយើងទាញគាត់ចោលក៏បានដែរមិនបាច់ដាក់វាមកទេអញ្ចឹងដោយសារតែម៉ាស៊ីនយើងប្រភេទប្រឈរបវលវាឡើងប្រឈរសិនមក90ដឺការ៉េខ្ញុំដាក់ប្រឈរអញ្ចេះតមកទៀតយើងយក file ហើយ save as យកជាប្រភេទ file ថ្មីឈ្មោះថា DXF អញ្ចឹង file ថ្មីយើងយកជា file DXF អញ្ចឹងមកហើយឈ្មោះខ្ញុំដាក់ថាឧទាហរណ៍ W1 នៅលើ desktop save អញ្ចឹងកន្លែង export version គឺទី1នេះគឺយើងយក AutoCAD R14 ហើយទី2គឺយើងយកជា millimeter ដោយសារតែការ design របស់ខ្ញុំនឹងជា millimeter ដែរអញ្ចឹងបើសិនបងប្អូន design សង់ទីម៉ែត្រដាក់សង់ទីម៉ែត្រទៅ cm នេះសង់ទីម៉ែត្រអញ្ចឹង OK គឺយើងបានហើយបន្ទាប់មកក៏យើងចូលទៅកាន់កម្មវិធី Aspire អញ្ចឹងនេះគឺជាកម្មវិធី Aspire ធម្មតាពេលដែលយើងបើកមកគឺចេញបែបនេះបើសិនជាបងប្អូនមាន file DXF ស្រាប់បងប្អូនគ្រាន់តែចុចប៊ូតុងទី3នេះគឺ open an existing file folder ហ្នឹងអញ្ចឹងយើងយកទៅ desktop W1 នេះ open អញ្ចឹងវាសួរយើងគឺថាយើងយក yes មកនេះអញ្ចឹងវា generate ទំហំទៅតាមចំណុចរបស់យើងផ្ទាល់តែម្ដងអញ្ចឹងមុខងារទី1គឺយក single mode ទី2អានេះទំហំមិនបាច់កែទេហើយយើងយកកន្លែងនេះគឺយើងយកខាងលើ material surface បានន័យថាអក្សររបស់វាអក្សរកន្លែងចាប់ផ្ដើមគឺនៅលើផ្ទៃរបស់ដែលយើងត្រូវកាត់នឹងតែម្ដងនេះយើងមើលរូបគឺងាយយល់ទេអានេះព្រោះវាបង្ហាញជាលក្ខណៈរូបហើយមួយទៀតគឺ function offset នេះគឺខ្ញុំដកចេញដើម្បីឲ្យវាកន្លែងក្បាលដែលចាប់ដើមឈរដំបូងហ្នឹងគឺនៅចំណុចចុងនេះតែម្ដងនេះធ្វើការយក OK មក OK យើងរួចហើយយើងចាប់ដើម select ទាំងអស់ដោយសារតែ file នេះគឺជាប្រភេទ file ដែលកាត់ខាងក្រៅសុទ្ធដល់ពេលកាត់ខាងក្រៅសុទ្ធគឺថាយើង select តែម្ដងអញ្ចឹងមកស្រួលទេតែបើសិនជា file ហ្នឹងមានទាំងក្នុងទាំងក្រៅបងប្អូន select អាក្នុងមុនហើយទៅរើសមុខងារខាងក្នុងហើយបើសិនជាខាងក្រៅគឺរើស select ខាងក្រៅអញ្ចឹងវាបាន2តែយើងអាចបញ្ចូលគ្នា group ចូលគ្នាដោយសារផ្លែកាត់រួមគ្នាអញ្ចឹងបន្ទាប់ពី select ហើយទាំងអស់យើងយកកន្លែង tool path ខាងស្ដាំហើយយកមុខងារទី1គឺមុខងារកាត់អញ្ចឹងតើកាត់ជម្រៅប៉ុន្មានអញ្ចឹងថតជាប់5លីខ្ញុំកាត់5.2អញ្ចឹងទៅហើយផ្លែកន្លែងផ្លែនេះយើងយក4លីនេះផ្លែយើង select មកទី1បើនៅចេញធម្មតាគឺវាចេញ inch នេះគឺកែនេះទៅជា mm អញ្ចឹង4លី apply OK select ចំនួនដងគឺ pass អញ្ចឹងការកាត់គឺយើងកាត់តែម្ដងឬក៏យើងចង់កាត់ពីរដងថាកាត់ពីរដងដាក់ពីរដងកាត់ម្ដងដាក់ម្ដងអញ្ចឹងខ្ញុំកាត់ពីរដងទៅកុំឲ្យវាតឹងយើងសាកសិន set pass OK អញ្ចឹងការកាត់គឺវាមាននេះ outside បានន័យថាខាងក្នុងអខាងក្រៅដល់ពេល inside បានន័យថាកាត់ខាងក្នុងកាត់ខាងក្នុងខាងក្រៅហ្នឹងគឺមានន័យថាតើអាផ្លែដែល CNC ឈរហ្នឹងគឺឈរនៅខាងក្រៅបន្ទាត់ឬក៏ខាងក្នុងបន្ទាត់អញ្ចឹងបើសិនជាចង់ឲ្យត្រូវខ្នាតការកាត់ខាងក្រៅគឺនៅឈរខាងក្រៅបន្ទាត់តមកទៀតចឹងយើងយក outside ត្រូវហើយកន្លែង profile name នេះដាក់លេខ1មកអញ្ចឹងគ្រាន់តែចុច calculate ទៅវា automatic គណនាឲ្យយើងឲ្យថាត្រូវរត់មិនអីមិនអត់មានអីទៀតទេអញ្ចឹង OK រួចរាល់គឺគ្រាន់តែ close នេះ save ឡើយនេះអញ្ចឹងប្រភេទម៉ាស៊ីន CNC ដែល stand alone ដូចជាម៉ាស៊ីនដែលខ្ញុំតម្លើងគឺយើងប្រើឈ្មោះ file ថា -cnc G code mm កតុយវាចេញពាក្យថា DNC យើង save មកអញ្ចឹងខ្ញុំធ្វើការ save នៅលើ desktop បាក់អញ្ចឹងរួចរាល់អានេះគឺជាការកាត់ខាងក្រៅដែលយើងងាយស្រួលមែនតើបងប្អូនអត់យល់គឺខាវីដេអូនឹងឡើងវិញទៅអញ្ចឹងកុំភ្លេចជួយចុច like subscribe អ្នកមួយ bye bye, see you next time.